chẳng ông là ông phụ mình nhé và dùng mình từ phải ứng làn phụ bột cái bật bột lệ sải pi đòn và hay phụ bột cái thay cái prang prang cái prang phải mà làn mà và với thầm đá phụ dân nhóm nít nhà cái hai tập nhà chuông nhà plan là lời tập công ấy tập công prang prang đá đấy và cả là khơi phụ lột mình sẽ cho buông mình cố và ngay nhé bọn ngay nhỉ ngay nhỉ ngay nhỉ và hay cho khang đi vẫn ngay nhé mùi mình ngay nhỉ chiết chiên mà và chiên một cùng mình chẳng chạm tạm nan và to tiết và vì chỉ cảm kia phụ nhom đọc này và mình một to pi phụ nhom ban hộp bài ba hộp mục tiêu về bậc hai là phụ nhom ban phơm na tàu phum tàu mà phum បាទពុតៈពុវត្តសម្បត្តិជនព្រមទាំងជាងហុកបាទបន្ទាប់ពីទទួលទានបាយថ្ងៃត្រង់ហើយមិនទាន់បានទទួលទានបាយពេលព្រឹកទេដោយប្រញាប់ពេកឥឡូវនេះទៅលើកទី2ហើយទៅភូមិបបោះខេត្តស្វាយរៀងបាទដើម្បីយកនៅថវិការបស់បងប្អូនសប្បុរសជនដែលមានសទ្ធាជ្រះថ្លាអាណិតទៅដល់កូនរបស់គាត់យកទៅជូនដល់គាត់បាទហើយដំណើរនេះជាដំណើរជាបន្តផងដែរបាទហើយប៉ុន្តែផ្លូវនេះគឺនៅពេលរដូវភ្លៀងគឺមានការលំបាកបាទក្នុងការធ្វើដំណើរណាស់បាទបាទឯពូអើយពងធ្វើអីនេះមើលក្បៃមើលក្បៃមើលណាបាទបាទហើយក្បៃមានម៉ានទាំងអស់ក្បៃក្បៃខ្ញុំមានតែ2អានេះក្បៃឈ្មោះក្បៃបងបងឆ្លាប់ទៅហើយឯងគួយទៅធ្វើការរស់ទីចិញ្ចឹមជីវិតហ្នឹងមើលឲ្យឈ្មោះផងអូមើលឲ្យឈ្មោះឯណាមើលឈ្មោះបាទហើយក្បៃញៀននេះក្បៃញៀនក្បៃឈ្មោះបូបាទតែមេក្បៃមេណាបាទអូធាត់ប្រលុកប្រលុតហ្មងណាហើយខាងនោះកូនកូនអូបាទไอ้យើងអត់ចងចោលទេពូយើងត្រូវមើលវាចឹងចងណាចង2ចង2បោះខ្ញុំហ្នឹងគ្នា2ទីទូខ្ញុំនៅដល់កន្លែងភូមិគេនោះត្រែប្រឡាក់បាទហើយបើយើងឈរមើលវាចឹងខ្លាចវាស៊ីស្រូវហ៎ពូយើងដាក់ចឹងឯងកុំឲ្យស៊ីស្រូវប៉ះស្វល់របស់គេបាទឯគេធ្វើចង់បានចង់មានចង់ហូបជុំតែគ្នាហើយមួយថ្ងៃអញ្ចឹងបើដឹកវាប្រហែលដងពូ2ជើងពីរជើងខ្ញុំមកជើងបាទម៉ោង2ចាប់ដើមដឹកទៀតបាទអូដឹក2ជើងមួយថ្ងៃ2ព្រឹកអញ្ចឹងម៉ោង10បាទបាទមួយថ្ងៃដឹក2ជើងណាមួយថ្ងៃ2ជើងហើយដឹកម្ដងនេះទេអត់មានទៅឆ្ងាយទេទៅឆ្ងាយដែរតែគ្រៀបតែ2គីឡូ3គីឡូដីបាទឥឡូវមកម្ដងទៀតហើយពូអើយមកមានបាទមានសប្បុរសជនគាត់ពឹងពាក់ឲ្យមកម្ដងទៀតអញ្ចឹងបាទតើបាទចូលផ្ទះខ្ញុំដាក់ទ្រពនឹងវាចូលផ្ទះយើងពភាសាគ្នាណាបាទបាទប្រហែលនេះដាក់ឲ្យក្បីហូបឲ្យឆ្អែតសិនទៅទេមិនអីទេទៅឲ្យហូបផ្ទះទៅបាទបាទទៅហូបផ្ទះមិនពូហូបផ្ទះមិនអេហូបក្នុងឃុំផ្ទះអូហូបក្នុងផ្ទះហ៎មកជួយហូបស្មៅទៅហូបផ្ទះបាទតើជើងអញ្ចឹងបាទអញ្ចឹងអរគុណបាទបាទតោះបាទអរគុណមីងពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះបាទខ្ញុំបានមកម្ដងទៀតហើយបាទផ្ទះលោកពូដែលគាត់មានកូនស្រីពិការបាទដោយសារតែសប្បុរសជនបាទសប្បុរសជនខ្មែរនៅសាររដ្ឋអាមេរិកគាត់មានទឹកចិត្តអាណិតអាសូរបាទមកដល់គ្រួសាររបស់លោកពូគាត់ក៏បានពឹងពាក់ខ្ញុំបានពុវត្តបាទទាំង4រូបបាទមកម្ដងទៀតបាទដើម្បីនាំយកថវិកាបាទមកជួយបាទទៅដល់គាត់ឲ្យបានហូបចុកបាទបងឥឡូវនេះគឺពួកខ្ញុំទាំង4នាក់បាទបានធ្វើដំណើរមកដល់ក្នុងភូមិបុកមនម្ដងទៀតបងស្រុករំដួលខេត្តស្វាយរៀងបាទហើយនេះជាផ្លូវបាទផ្លូវទៅផ្ទះបងស្រីដែលគាត់ពិការបងបាទបាទហើយឥឡូវនេះគឺនៅទឹកទៀបទេទៀបតាមដងផ្លូវបាទឃើញថាមានវាលស្រែវាលស្រូវបងបាទមានទឹកបន្លាយទៅគេបាទចូលកាលល្អណាស់បងអើយបាទតែផ្លូវដែលយើងធ្វើដំណើរនេះគឺមិនផ្លូវរជុំទេបងគឺផ្លូវរតេកូបងបាទហើយយកមិញនេះគឺធ្វើដំណើរតាមផ្លូវនេះក៏លង្ហិតផងឲ្យផងវិញនឹងធ្លាក់ទឹកបន្លាយបងអើយបាទ
chân có sông rộng chơi bong bà tới to và tới khu sạp to tiết và lấy cả một tiết của đồng nam xe xe bộ nhóm bàn phương là từ sông rộng đua xa chị thầm mây hay ông bố mình để xa phụ dụng mình miền sọc rõ chân bà bong chật thô bà bong bong chật thô bà đã có mơ khơi nhận đất là xô từ đó bong xây bị ca bà bong xây bị ca đã thử cái thứ ba hay bị ca nó quá ông phụ mình là có ra bụi nhóm bà có thả bưng bụi nhóm đầm bay vô ẩm nơi là bỏ con từ mà xa tiết hay giờ sọc nâng đá có bong mạch cô có con bàn chỗ rùm đá hay nâng miền là sọc rõ chân nhà tam bong bong mạch cô đây bà chừng cảm tam đàn to tiết bà bị giảm phiếp បាទនេះសំណាងល្អដែរមានផ្លូវជាតិដើម្បីក្នុងការបើកបរជាការស្រួលក្នុងការធ្វើដំណើរបាទប៉ុន្តែនៅពេលដែលធ្វើដំណើរលើផ្លូវជាតិបន្តិចទៅបាទក៏នឹងទៅចុះឯផ្លូវលំម្ដងហើយយើងឃើញថាមានការលំបាកហើយឡានរបស់ពូវត្តគឺទាបផងក្នុងការធ្វើដំណើរមានការលំបាកមែនតែនព្រមទាំងទៅទីនោះបាទឃើញថាមានភ្លៀងមានផុកអ្វីៗហើយវាលស្រូវវាស្រែធំទលំទលាយផងដែរបាទគឺសម្បូរទៅដោយវាលស្រែនិងលំហនៃមហាអាកាសបាទហើយទៅដល់នៅភូមិគាត់ឃើញថាមានក្របីដើមដូងអីជាទីរីករាយម្យ៉ាងដែរបាទក៏នាំគ្នាគយគន់នៅទេសភាពស្រុកស្រូវសុខសែនៅទីកែវនោះទៅបាទស្វាយរៀងហើយពិបាកនិយាយណាស់ពិសារអ្នកស្វាយរៀងបាទនេះផ្លូវលំដ៏តូចមួយបាទយើងឃើញហើយថាមានការបើកទៅគឺលំបាកតែជ្រៀសបន្តិចបាទនឹងធ្លាក់ទំនប់ហើយបាទហើយទីនេះគឺសម្បូរទៅដោយវាលស្រែនិងពណ៌បៃតងខ្ចីបាទហើយពុវត្តជាយាមផ្ដិតយកនៅទស្សនីយភាពនេះដើម្បីចែកជូនទៅដល់លោកពូអ្នកម្ដាយបងប្អូនមីងមាទាំងអស់ទស្សនាកំសាន្តហើយនេះគឺជាបរិវេណទីធ្លាផ្ទះរបស់គាត់ហើយបាទគាត់ឈ្មោះបីគាដែលមានកូនពីកានោះបាទហើយកញ្ញងដៃកញ្ញងជើងនោះគួរឲ្យអាណិតមែនតែនបាទដងនេះមើលទៅទៀបមែនតែនបាទគួរជាទីចាប់អារម្មណ៍ក៏សុបាយខ្លះលីឡំនឹងទុកខ្លះមែនតែរឿងដែលសុបាយនោះគាត់បានទទួលនៅថាវិការការឧបត្ថម្ភពីសប្បុរសជនហើយបន្តិចទៀតនឹងបានទៅជួបគាត់បាទគាត់នឹងកំពុងធ្វើអ្វីខ្លះក៏សូមតាមដានទស្សនាដូចតទៅបាទបាទហើយភូមិថ្មីភូមិថ្មីបាទភូមិបោះម៉ូនបោះម៉ូនស្រុករំដួលស្រុករំដួលខេត្តស្វាយរៀងបាទអង្គស្វាយរៀងមែនបាទរំដួលគេថារំដួលដីដុករំដួលស្វាយរៀងហ្នឹងគូស្វាយរៀងគូចេះរំដួលស្វាយរៀងហ្នឹងដាក់មកបត់ហ្នឹងចាញ់ចាញ់ចាញ់យកគូលេងហ្នឹងបាទចាហើយនិយាយលេងហ្នឹងណាបាទសម្បត្តិជនបានធ្វើការចំអែចំអន់គាត់លេងចឹងទៅដើម្បីឲ្យបរិយាកាសកាន់តែសប្បាយរីករាយឡើងដោយសារត្រេកអរចំពោះទឹកចិត្តរបស់បងប្អូនសប្បុរសជនដែលបានឧបត្ថម្ភទៅដល់គាត់ហើយគាត់ក៏បានទទួលនៅពួកយើងទាំងអស់គ្នាដែលធ្វើដំណើរទៅទីនោះយ៉ាងកក់ក្ដៅឃើញថាគាត់ជូតកៅអីគាត់ជូតអ្វីៗដើម្បីទទួលព្រមទាំងសម្អាតទីធ្លាទៀតផងដែរបាទចុះតើសកម្មភាពបន្ទាប់មកគាត់កំពុងតែធ្វើអ្វីដែរបាទគាត់ធ្វើម្ដាយផងគាត់ធ្វើឪពុកផងបាទគឺគាត់កំពុងតែចូលទៅក្នុងរោងដើម្បីលាងឆ្នាំងដាំបាយបាទគាត់ទៅយកនៅអង្គរនៅក្នុងរោងនោះហើយបន្តិចទៀតយើងនឹងឃើញសកម្មភាពបងប្រុសកំពុងតែធ្វើព្រោះអីគាត់ត្រូវធ្វើកិច្ចការស្រីផងគាត់ត្រូវធ្វើកិច្ចការប្រុសផងដូចជាការមើលការខុសត្រូវក្នុងការឃ្វាលក្របីរបស់ប្អូនគាត់អញ្ចឹងទៅជាដើមបាទកិច្ចការប្រុសផងស្រីផងគឺពុំមែនជាការងាយស្រួលក្នុងការធ្វើទេបាទប៉ុន្តែគាត់មានទំនួលខុសត្រូវយ៉ាងខ្ពស់ចំពោះការយកចិត្តទុកដាក់នៅក្នុងជីវិតរបស់គាត់ព្រមទាំងគាត់ស្រឡាញ់នៅកូនរបស់គាត់ធម្មតាទឹកចិត្តនៃឪពុកយើងក៏ជាឪពុកគេក៏យើងដឹងនៅអារម្មណ៍ទាំងអស់នេះច្បាស់បាទក៏យើងបានទស្សនានៅខ្សែវីដេអូនោះរួចមកហើយឥឡូវហ្នឹងជួបគាត់
đong tiết bạt sự bạt chun ban từ xạ xua quạt đang bay cầm đo nơi bạt giả cả ở căn tai sự bay rì rì lang nơi về cái nạn này từ chỉ lược tỷ pi pro ấy bị giúp từ mà đong là nắng ngày từ mà đong tiết bạt ai phụ miền sẽ phơi ai ban sung đo ai kê ớt này pro hai hai bàn tàu việt to ớt thom chiết tắc បាទនិយាយការអក្រាវិរុទ្ធអីខានតៃអភ័យទោសដល់ខ្ញុំបាទអក្រាវិរុទ្ធអមើបត់បាទអបចញ្ញនៈបាទបត់ចម្រាយស្រ័យបំភ្លឺបាទពូដាក់មកឃ្លាមកខ្ញុំលើជូនពោដូចព្រោះឥឡូវមកដាក់មានកន្លែងណាដូចថាកំណាបកាបខ្លួនកំណាបគេថាអបរំទូមានព្រិនបដៅអីមកដាក់មកឃ្លាវិឃ្លាគាត់ចៃមិនសូវចេះចៃចេះកន្លែងណាដាក់កន្លែងហ្នឹងគេថាស្លាប់មេកុំឲ្យស្លាប់បាទស្លាប់មេកុំឲ្យស្លាប់បាបាប្រុសមេស្រីបាទអីកុំឲ្យភ្លើងឆេះផ្ទះបាទបើឆេះផ្ទះរត់ផ្ទះនៅជំនុំទុំបានទេបាទបាទហើយបើលិចទូកដាតលីយើងជួយស្រង់គ្នាអូយ៉ាងទេបែកចឹងដឹងអីមិនដឹងទេបើដឹងដែរវាចឹងហើយហើយបើយើងដាក់ទូកដាក់ແລະដាក់ទលីយើងស្រង់ជួយស្រង់គ្នាឡើងឲ្យដើម្បីឲ្យមានជីវិតរស់នៅក្នុងលោកកៃនឹងបច្ចុប្បន្ននេះខ្មែរខ្មែរអញ្ចឹងកំណាបនេះដូចជាមើលខ្ញុំរត់នៅសិនស៊ូស្លាប់បាកុំឲ្យស្លាប់មេស៊ូស៊ូស្លាប់បាកុំឲ្យស្លាប់មេស៊ូលេចទូកដាក់ទលីកុំឲ្យភ្លើងឆេះផ្ទះហើយរត់ផ្ទះអីជ្រោបណាបានជំនុំទុំឯណាដូចឯងគេថាចាប់ចាប់នៅស្បុកអញ្ចឹងណាបងគ្នាស្បុកគ្នានៅបាទទីពឹងណាស់ណាហើយជាក់ស្ដែងលោកពូខុសពីកំណាបហ្នឹងហើយណាបាទលោកពូម៉ាតោមេទៅបាត់ហើយនៅសពនៅបាហ្នឹងចាំជួយទៅបាត់ហើយនៅសពលោកពូដែលនៅគេថាប្រៀបធៀបថាបាខ្លះអត់ចាប់គ្រប់ក្រងកូនហ្នឹងសັດដាច់ទៅទៅណាមកណៃមិនដឹងគោលដៅណាទេបើបាខ្លះគេនៅគ្រប់ក្រងតល់អស់ជីវិតហើយបើមេខ្លះមេគេថាប្រៀបធៀបមេក៏អាចឈ្មោះលើងាប់ទៅមីមេប្រាស់ចោលកូនដែរក៏មានដែរកំរណាស់មនុស្សលោកមានជួបជុំគ្នានឹងចាំកូនអស់មួយជីវិតទេបាទបាទចឹងថាបើនិយាយការខុសឆ្គងអីខានតែពេលទៅខុសឆ្គងដោយបាត់បាត់អក្សរៈចេញរះប្រែសម្រាយស្រ័យបំភ្លឺសូមអង្គពូមីងលោកយាយលោកតាអស់កវីបណ្ឌិតនិស្សិតបច្ចុប្បន្នចាស់ព្រឹទ្ធាចារ្យកុមារាកុមារីបាទតាមមកទូនអង្គពូណាសបាយស្និទ្ធស្នាលគ្នារឿងមកទុកលំបាកហ្នឹងយើងទុកហើយទុកហើយឲ្យថាវាបានពេកពេកលេងសោយសំណេះសំណាលលើទឹកចិត្តគ្នាគាត់នឹងថាបានមានកម្លាំងចឹងបានថាក្មួយហើយនឹងសពប្រុសជន់នៅក្រៅប្រទេសក្នុងប្រទេសអញ្ចឹងណាដើម្បីមកសំណេះសំណាលចឹងខ្ញុំត្រេកអរណាស់រកអីប្រៀបមិនបានទេបាទបន្ទាប់ពីសំណេះសំណាលជាមួយគាត់ដោយរាក់ទាក់ដោយស្និទ្ធស្នាលរួចហើយហើយពួកយើងទាំងអស់គ្នាក៏បានប្រគល់នៅថវិកាដែលបានមកពីបងប្អូនសប្បុរសជនព្រោះអីពីល្ងាចក៏បានម្ដងទៅហើយបាទដោយសារបានឃើញទស្សនានៅខ្សែវីដេអូនេះសកម្មភាពតាន់សភាពការក៏បងប្អូនយើងបានខលទៅដល់ពុវត្តក៏បានផ្ញើនៅថវិកានេះទៅជូនគាត់ទៀតដោយទឹកចិត្តអាណិតអាសូរព្រោះគាត់មានការលំបាកហើយកូនស្រីរបស់គាត់នោះក៏រឹងដៃរឹងជើងអស់ហើយអញ្ចឹងក៏សូមជួបអ្នកទាំងអស់គ្នាកំពុងតែប្រគល់នៅថវិកាព្រមទាំងការឲ្យពរឲ្យជ័យទៅដល់បងប្អូនសប្បុរសជនទាំងអស់គ្នាបាទបាទអញ្ចឹងលោកអ៊ំថ្ងៃនេះគឺថវិកាដែលសប្បុរសជនបានពឹងពាក់ខ្ញុំមកម្ដងទៀតបាទដោយសារតែយប់មិញគឺខ្ញុំមកម្ដងហើយពេលយប់ហើយខ្ញុំរៀបចេញទៅផ្ទះវិញហើយក៏សប្បុរសជនគាត់ទេមកបាទគាត់ខលមកទាំងយប់បាទគាត់ខលមកទាំងយប់គាត់មានទឹកចិត្តអាណិតណាលោកអ៊ំហើយជាបន្ទាល់ណាខ្ញុំត្រូវត្រឡប់មកវិញបាទបាទទី1នោះគឺបងប្រុសម៉ៃកូម៉ុកបាទម៉ៃកូម៉ុកនិងបងអាលីណាម៉មបាទបាទគឺក
quạt bàn miên tập chất ở nơi là sâu ba quạt bàn ôp thom thả bị ca mà phây là la ba chun từ ôm nâng bong sấy ba bị ca ba ai phụ quạt ngọc nia luôn nơi thì còn Charlotte ba nơi Charlotte North Carolina ba ba thả đoàn Nam Rich ba hay tí pi cứ bong sấy Christina ba bong Christina là quạt ôp thom sam sập là tam dạ bong Michael ba quạt luôn nơi North Carolina nơi tì cái Charlotte đây mà quạt còn nơi cái nông rót sầm bong Michael đây ba ba hay tì bay cứ bong Project Thor ba cứ bong Bột Tha ba quạt luôn nơi mình đi Sata quạt ban Ôp Thom Sam sập đà la phong đây nào ông đấy ba chân thạp ca sập rộp rúm dương miền $80 บาทนะอ้อมนะบ่าจ้องสาธุสาธุบ่าจังถวายการนี่คือ80ดอลลาร์บ่าจังខ្ញុំជូនទៅអ้อมដើម្បីបានជួយផ្គត់ផ្គង់បាទទៅកាន់បងស្រីដែលត្រូវជាកូនហើយគាត់មានភាពពិការបាទដេកដួលនៅកន្ទេលនេះបាទសាធុសាធុបាទបាទបាទអញ្ចឹងខ្ញុំសូមប្រកាសម្ដងទៀតឈ្មោះថាវិការដែលសពរបស់ជូនឧបត្ថម្ភទី1គឺបងប្រុសម៉ៃកូ บ่าถูกบ่าให้ทําไมเคิลม็อกบ่านึ่งบองสัยอาลีนามมบ่าได้គាត់ឧបត្ថម្ភ20ดอลลาร์บ่าគាត់รู้នៅទីក្រុងชาร์ล็อตរដ្ឋนอร์ทแคโรไลนาบ่าសាររដ្ឋអាមេរិកបាទទី2គឺបងស្រីគ្រីស្ទីណាបាទ30ដុល្លារនៅរដ្ឋนอร์ทแคโรไลนាសាររដ្ឋអាមេរិកទីក្រុងชาร์ล็อตដូចគ្នាបាទទី3គឺបងផចិតធွាបងវុទ្ធាបាទដែលគាត់រស់នៅមនីសតាបាទ គាត់បានចូលរួមឧបត្ថម្ភឲ្យថា30ដុល្លារអញ្ចឹងថាវិការសរុបរួមមាន80ដុល្លារបាទបាទបាទអញ្ចឹងលោកអ៊ំមានពាក្យពេចន៍អីថ្លែមដល់គុណបាទទៅកាន់សប្បុរសជនយើងដែលគាត់បានឧបត្ថម្ភដល់គ្រួសារលោកអ៊ំបាទទីដោអីខាងអាជីវរស៊ីអីដើម្បីឲ្យការរីកចម្រើនលូតលាស់ដោះឡើងដើម្បីចិញ្ចឹមជីវិតរបស់លោកហើយនឹងខ្ញុំជួយសល់បានមកជួយឧបត្ថម្ភនេះខ្ញុំសូមបួងសួង គុណបណ្ឌនៈត្រៃគុណពុទ្ធគុណធម៌គុណតាំងមហិន្ទនីត្រៃត្រង់លីបរមីគ្រប់ទៅទីអង្គគេអង្គចោមក៏តូចក៏ធំព្រះអង្គដល់ការចាក់សមុខព្រះនាងជាថែអាសាជាជារះយើងឲ្យបានសុខសប្បាយតែសប្បុរសនោះទាំងក្មេងទាំងតាចាស់អីតាទូតលូតលាអីសូមព្រះអង្គផ្លាត់ទៅទីកន្លែងណាសូមឲ្យមានជោគមានជ័យម៉ែឪអ្នកបងជីវិត បងជីវិតបោះអស់លោកនោះសូមឲ្យបានមានជោគមានជ័យងូបតែនឹងពពុទ្ធសាសនាជាតិកាលណាជួបសប្បុរសចឹងទៀតអស់លោកអើយបើការខុសឆ្គងអក្រាពីរត់អីផានទេទេសូមដល់ខ្ញុំបានផងសូមខន្តីអំណរគុណបាទខ្ញុំបាទសូមអរក៏សូមថ្លែងអំណរគុណទឹកចិត្តដល់ថ្លៃថ្លារបស់បងប្អូនទាំងអស់គ្នាដែលបានបរិច្ចាគនៅថវិកាទាំងឡាយដើម្បីជួយឧបត្ថម្ភទៅដល់ពួកគាត់កំពុងតែរងទុក្ខវេទនាកំពុងតែទាំងហើយហៅឲ្យពួកយើងជួយទៅដល់ពួកគាត់បាទសូ
chơi nâng ba nơi ở vây đại chi bộ thuộc bầm nón nơi khốn chỉ vết được bỏ bằng ôn tiền ở khní bạc hay mùi tiết bằng ôn tiền ở khní chọn tùm nẹ tùm nón tự đọt bụi quát hay có bùm ai tùm nẹ tùm nón tự đọt bụi quát bán bằng ôn có ai khó nhóm lấy tư lập bộ nơi khốn xã rốt ảm rích nít sạp hai cứ nơi khốn bà tế ảm rích tại mặt đón bạc hay có ai bị cụ bị phía xa ảm phí rương rao xanh xanh nâng chùm nước xanh xanh chùm bù bộ quạt đằng cây cạp xanh xanh hay bóng ổn có ách tùm nẹ tùm nông tùm quạt bắt tùm bà sân chìa bóng ổn mình ách tùm nẹ tùm nông tùm đọt bộ quạt bắt tùm tế có xôm tùm nẹ tùm nông mọc nhóm bà sân chìa bóng ổn miên lật tập hiếp Facebook telephone telegram ấy chìa đám ách tùm nẹ tùm nông tùm đọt bộ quạt nế cứ chìa Facebook rồi bó bộ quạt hay nế cứ chìa Facebook rồi bó bộ tạ hai nít cứ chia Facebook rồi bỏ sầm bát chốn prom tiền chiến học tiệt phong đại bạc khi bạn sầm all mốc rư co mai co mốc ruột nước non xã rốt Amrit thì con Charlotte rốt nốt khen lại ná có sôm group lia miền Praman phần này sôm rồng chăm tất cả mà phết thay đại vừa sập rốt thua đói phù vật phù tạ sầm bát chốn
hay nâng chiến học nơi ai miệt tộc và tế chỉ riêng rõ ngày bạc sống ở cuốn sống chùm riêng lìa bạc.